ទៅម្ចាស់ខ្មែរមួយឆ្នាំកាយស្នាប់តែមួយមួយមានក្បាលមួយតែមិនឡប់ទេស្ងួនកាប់ទៅកាខ្លួនស្នាប់ខ្លួនកូនឆ្លាទៀតឲ្យមានអ្នកចូលមើលច្រើនទីសិនចាស់ថ្លៃបងរៀនរាល់ថ្ងៃម្ចាស់ថ្លៃថាជេស្ដាប់បានចំណេះចាំងខ្លួនឯងទេចេះលែងខ្ញុំគេបែធ្វើម្ចាស់ខ្លួនស្ដាប់ទៅស្ដាប់ទៅម្ចាស់ខ្មែរក្នុងមួយឆ្នាំខែស្ដាប់តែមួយមួយមានក្បាលមួយតែមិនហត់ទេស្ងួន
កាខ្លួនស្ដាប់ខ្លួនកូនឆ្លាតស្ដាប់ចោលចូលប្រុសកូនស្រីដាប់ទៅកូនអើមានពើពលឡាយដងហើយបងអូនជួនខ្លាំងជួនតិចរំខានទួនទួនតែបានដល់កូនមុនពូលីអ្នកស្ដាប់ទៅម្ចាស់ខ្មែរក្នុងមួយឆ្នាំខែស្ដាប់តែមុំមួយមានក្បាលមួយដែរមិនហត់ទេស្ងួនស្ដាប់ទៅកាខ្លួនស្ដាប់ខ្លួនកូនឆ្លាតស្ដាប់ចូលតាមប្រុសកូនស្រីស្ដាប់យកអត្តន័យហូបចំសួរបងប្អូនពុកម៉ែដែលនិយមប្រើបណ្ដាញ Facebook របស់អ្នកនេះហើយក៏សូមគោរពដល់ Theran និង Thera គ្រប់អង្គដែលនិយមប្រើបណ្ដាញ Facebook ផងដែរខ្ញុំ The Bluetooth device is ready to pair ខ្ញុំបាទថ្ងៃនេះពីរនាក់ដៃគូដៃគូក្រុមការងារដៃគូថ្មីក៏សូមចូលមក live ផ្ទាល់និយាយពាក់ព័ន្ធនឹងបញ្ហាដែលខ្ញុំបានផងនៅខាងលើគឺបញ្ហាព្រះអង្គហៅសខុនដែលជាចៅអធិការវត្តច្បារអំពើបានធ្វើសន្និសិទខ្សែប្រមូលគ្នាគ្នារបស់ពួកគាត់ដើម្បីប្តឹងទៅលោកពូខមិស្នាដែលជាប្រមុខគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហ្នឹងហើយបញ្ហាក្តៅកុកប្រហែលថ្ងៃហ្នឹងបងពូថាព្រះអង្គហៅសខុនឃើញថាដូចជានៅអត់សុខសោះបាទដូចជានៅអត់សុខសោះព្រះអង្គអញ្ចឹងមិនដឹងថាព្រះអង្គកើតរោគអីមិនដឹងព្រះអង្គក្តៅឈួលរឿងអីព្រះអង្គទេហើយថ្ងៃនេះខ្ញុំទាំងពីរនាក់
អឺដែលចេញមុខមូលាញនេះក៏សូមអឺសូមផ្ញើវីដេអូនេះដល់ព្រះអង្គផងដែរតើហេតុអីក៏ព្រះអង្គក្តៅម្លេះបាទក្តៅនឹង LDP ម្លេះមែនទេហ្នឹងហើយមែនទេព្រះក្តៅតែមែនទេក្តៅតែក្រុមព្រះអង្គហ្នឹងក្តៅអញ្ចឹងព្រះអង្គប្រហែលជាមានអីខុសលើសលួសអីនៅកន្លែងហ្នឹងដែរមើលទំនងទៅហ្នឹងហើយអញ្ចឹងយើងឃើញថាព្រះអង្គហៅសុខុនគាត់ពិតជាក្តៅខ្លាំងណាស់រហូតទៅដល់ប្រមូលគ្នាគ្នាធ្វើសន្និសីទកសែតដើម្បីប្តឹងពូខំសាសនាដែលជាប្រមុខគណៈបកសម្ព័ន្ធដើម្បីជាថ្មតៃហើយក្នុងនាមខ្ញុំទាំងពីរនាក់ដែលជាអ្នកយល់ជាអ្នកគ្រប់គ្រងនៃគណៈបកសម្ព័ន្ធដើម្បីជាថ្មតៃមើលឃើញភាពខុសឆ្គងនិងភាពដល់ល្ងងខ្មាក់ខ្លៅរបស់ព្រះអង្គណាភាពល្ងងរបស់ព្រះអង្គដែលខ្ញុំយល់ថាព្រះអង្គហាក់ជាល្ងងហើយរបស់អត់សូវជ្រៅអត់ជ្រៅហ្នឹងហើយហើយមិនដឹងថាក្តៅកាហាយអីទេជាមួយ LDP ចឹងហើយព្រោះថាមករយៈកន្លងមកឃើញវាមានគ្រប់កន្លែងទាំងអស់មិនមែនតែជាប្រជាមិនមែនជាប្រជាពលរដ្ឋទេអ្នកដែលចេញមុខមកគឺសិតតាអ្នកប្រហែលជាប៉ះប្រយោជន៍ហើយព្រោះពូខំវិសនាគាត់អត់ដែលបណៃដៃផងអត់ដែលខ្លាចអាណាផងអត់ដែលខ្លាចអាពួកខូចណាមួយផងបាទអញ្ចឹងគាត់និយាយអាណាក៏ដោយឲ្យតែបោកប្រជាពលរដ្ឋណាឲ្យតែបោកប្រជាពលរដ្ឋឲ្យតែប្រឡែងប្រឡំដើម្បីរកប្រយោជន៍ផ្ទាល់ខ្លួនបោកពលរដ្ឋនោះគឺពូវាសនានិយាយដោយអត់សំចៃដៃទេជាពិសេសគឺស្ថាប័នប្រសង់នឹងឯងពូស្ថាប័នប្រសង់វាងាយស្រួលនឹងបោកប្រជាពលរដ្ឋអញ្ចឹងហើយពូវាសនាគាត់និយាយដើម្បីកុំឲ្យពួកអាចារ្យថងជាមវាមានឱកាសក្នុងការបោកទៀតអញ្ចឹងឃើញថាព្រះអង្គហៅសុខុនបានក្តៅទៅហើយបាទបានក្តៅទៅហើយប្រមូលគ្នាគ្នាធ្វើសន្និសីទសែតដើម្បីផ្តិតម្ដាយមុខប្តឹងពូវាសនាដែលជាប្រមុខគណៈបកសម្ព័ន្ធដើម្បីជាតបតៃចឹងហើយការក្តៅកាហាយផងព្រះអង្គនោះក៏ពួកយើងដែលជាអ្នកគ្រប់គ្រងនៃគណៈបសុមនដើម្បីជាតាមមានការយល់ឃើញផ្សេងផ្សេងណាដោយពីបញ្ហានឹងព្រោះថាការបដិងផ្ដាល់នៅរឿងទាំងអស់នោះដូចជាចៅពូវាសនាថាចង់លីស្ថាប័នជំនីស្ថាប័នពុទ្ធសាសនាចង់បង្កើតអបគមណាឌីលម៉ែអើគុណអីចឹងទៅប្រមាថជាតិសាសន៍ខ្មែរប្រមាថជាតិសាសន៍ខ្មែរខ្លួនឯងអីចឹងទៅវាមានរឿងច្រើនចឹងប៉ុន្តែអារឿងទាំងអស់ហ្នឹងឃើញបងប្អូនយើងបងប្អូន LDP ឡើងឡាយច្រើនហើយហើយប្រជាពលរដ្ឋក៏គាត់យល់ច្រើនដែរណាគាត់ក៏បានដឹងច្រើនដែរមែនទេបានដឹងច្រើនដែរយើងធ្វើការបកស្រាយផ្សេងផ្សេងតាមរយៈការឡាយពីសមាជិកយើងផ្សេងផ្សេងក៏ដូចជាការដែលគាត់ស្វែងយល់តាមរយៈ Facebook ណាយើងធ្វើការផលខមមែនទេអំពីយល់អំពីបញ្ហាហ្នឹងតែបញ្ហាក្តៅគគុកប្រហែលថ្ងៃនេះយើងសង្កត់ធ្ងន់ទៅលើការប្រមូលគ្នាគ្នារបស់ព្រះអង្គខោខនដែលបានត្រៀមណាគម្រោងផ្តិតមេដៃគឺជាប្រមាណសម្រាប់ប្រមូលប្រមាណហ្នឹងបងអឺមើលអ្នកអីមានគាត់ថាប្រមូលច្រើនណាស់ប៉ុន្តែគាត់ថាឥឡូវថ្ងៃនេះខ្ញុំអត់ចង់បញ្យលអីទៀតទេខ្ញុំអត់ចង់បញ្យលបងប្អូនអីទៀតទេខ្ញុំធ្វើវីដេអូឃ្លីបនេះគឺផ្ញើទៅព្រះអង្គហៅសខុនដែលគាត់ក្តៅក្រហាយណាព្រោះអីការដែលព្រះអង្គហៅសខុនប្រមូលគ្នាគ្នាផ្តិតមេដៃនោះគឺចោតតែរឿងដែលដែរទេហើយរឿងដែរដែរហ្នឹងអ្នកដែលយល់LDP អ្នកដែលគាំទ្រគណៈបកសម្ព័ន្ធដើម្បីជាសំតៃក៏បានបញ្យលឡើងក្បោះក្បាយហើយអស់ហើយបាទអញ្ចឹងមកដល់ថ្ងៃនេះខ្ញុំអត់មានចង់បញ្យលអីទៀតទេគាត់ខ្ញុំចង់និយាយពីព្រះអង្គហៅសខុនថាហេតុអីក៏គាត់ក្តៅក្រហាយម្ល៉េះបាទអ្នកផ្សេងដូចជាមិនជាក្តៅក្រហាយទេព្រះអង្គចេញមកដូចជាធំបែបសង្ស័យទៅប៉ះប្រយោជន៍ទីមួយហ្នឹងបងប៉ះអីមួយពួកពេលហ្នឹងយើងពូគាត់ចែងតែនិយាយថាពួកអាចារ្យថងយាមពួកអាចារ្យថងយាមអញ្ចឹងពួកអាចោថងយាមនឹងគឺសំដៅទៅលើប្រសង់ដែលមានថងយាមពាក់ហើយប៉ុន្តែគាត់តែ
ប្រឡែងប្រឡំលួចរបស់គេបោកគេយកមកដាក់ក្នុងថង់យាមហ្នឹងគឺចេតនានៅក្នុងសាសនាក្នុងប្រឡែងប្រឡំទេសនាបោកគេហ្នឹងយករបស់គេដាក់ក្នុងយាមតែប៉ុណ្្នឹងទេប៉ុន្តែបើប្រសងតែគាត់ស្មោះត្រង់ហ្នឹងគឺពូវាសនាអត់មានបានជេរអាចោថង់យាមទេបាទពូបើគាត់ស្មោះត្រង់គាត់បានលួចផកគេផងគាត់បានបោកគេផងគាត់បានប្រឡំគេផងមិនទៅអាចទៅមានឈ្មោះអាចោថង់យាមបានក្នុង LDP យើងក៏មានប្រសងច្រើនណាស់ដែលស្វែងយល់ពី LDP យើងហើយក៏ចូលរួមជាមួយនឹងចលនា LDP ដែរតែហេតុអីបានជាប្រសងទាំងអង្គអត់មានក្តៅកាហាយដូចព្រះអង្គហៅសុខុនហើយព្រះអង្គហៅសុខុនចេញមកដូចប្រហែលថ្ងៃហ្នឹងដូចចេញមកភាសាព្រះអង្គហៅសុខុនវល់វល់ចង់លប់ហើយហ្នឹងឃើញជេរអ្នកគ្រប់គ្រងទៀតគាត់អ្នកគ្រប់គ្រងថាព្រះអង្គខន្តីព្រះអង្គជេរឌីលពូជឌីលថ្មេះដល់អ្នកគ្រប់គ្រងទៀតអញ្ចឹងគាត់ចង់យ៉ាប់ហើយគូក្បាលគាត់ហ្នឹងចង់ក្តៅគូក្បាលហើយដោយសារគាត់ក្តៅកាហាយនឹង LDP ខ្លាំងពេកអញ្ចឹងគាត់ភ្លេចអស់ហើយថាតើប្រសងមានទួលនីតិជាអ្វីគាត់ភ្លេចបាត់ហើយណាប្រសងដែលជាសាវករបស់ព្រះមានទួលនីតិជាអ្វីបែរជាមកងំគ្នាគ្នាប្តឹងផ្ដាល់អ្នកនយោបាយពូខំវាសនាទៅវិញដែរពូវាសនាគាត់តែងតែបញ្យលរះណាឲ្យរះចេះមាននូចេតនាស្រឡាញ់គ្នាចូលរួមគ្នាដើម្បីធ្វើការងារសាងសង្គមជាតិនេះទាំងអស់គ្នាប៉ុន្តែហៅសុខុនបែរជាក្តៅកាហាយក្តៅគូក្បាលជាគេជាឯងបាត់ណាបាត់អីយូរហើយខ្ញុំតាមដានយូរហើយជេតាំងពីគណៈបពាជាជនអ្នកដែលមកគាត់ចូលរួមជាមួយគាត់គាត់ជេពួកអ្នកដែលចូលរួមជាមួយគាត់ហ្នឹងហើយជេតាំងពីសម្ដេចសង្ឃមួយអីប៉ាពោទៅមុនហ្នឹងជាសម្ដេចសង្ឃមុនញ៉ែតហ្នឹងហើយសម្ដេចសង្ឃណាតែគាត់ណាស់ហ្នឹងអញ្ចឹងគាត់ជេរហូតដល់សម្ដេចសង្ឃទៀតណាព្រោះគាត់បលមកគាត់ក្តៅគូក្បាលហ្នឹងអញ្ចឹងបើសម្ដេចព្រះអង្គណាព្រះអង្គចាប់ដើមវល់ហើយចាប់ដើមចង់លប់ហើយណាដាក់ដើមចង់លប់ហើយមិនដឹងថាគូខួរក្បាលគាត់ក្បាលផតពីក្រោយនឹងផងខួរតិចផងឬក៏ខួរទៅប៉ែតផងបែរជាចង់លប់ព្រះអង្គអញ្ចឹងសូមឲ្យព្រះអង្គខន្តីណាព្រោះខ្ញុំសូមឲ្យព្រះអង្គខន្តីនឹងប្រហែលជាឌីលខ្ញុំទៀតដែរឥឡូវហ្នឹងព្រួយពុតគាត់តែញៀនញូមកគាត់នឹងក៏គាត់ដៀលពូជគេដែរគាត់គេថាឲ្យគាត់ខំទៅដាក់ទំនាយទៀតដាក់ទំនាយគេទៀតអញ្ចឹងអារឿងទាំងអស់ហ្នឹងដូចយើងបានលើកពីដើមមកអញ្ចឹងព្រះអង្គហៅសុខុនហើយជាក្តៅខ្លាំងមែនទែនកាលណាគាត់ប៉ះប្រយោជន៍គាត់ខ្លាំងមែនទែនគាត់កាន់តែក្តៅមែនទែនហើយឃើញថាគាត់បានប្តឹងផ្ដាល់ពូវាសនារហូតប្រមោសស្នាមមិនដែរដើម្បីប្តឹងផ្ដាល់ពូវាសនាហើយការប្តឹងផ្ដាល់នោះឯងទៀតអ្វីដែលគាត់ប្តឹងនោះគាត់លើកខ្លួនគាត់ទៅពេលដែលគាត់និយាយគាត់លើកខ្លួនគាត់ថាអូខុសកន្លែងនេះកន្លែងនេះមេត្រានេះណាមេត្រានេះមេត្រាប៉ុណ្ណេះអាចជាប់ប៉ុណ្ណេះប៉ុណ្ណេះធ្វើដោយខ្លួនគាត់នឹងគឺជាមេធាវីគឺជាតឡាការអញ្ចឹងតែតាមគាត់តាមកាប៉ិនគាត់ល្ងងសោះហ្នឹងបងប្អូនណាមូលហេតុអីបានខ្ញុំគិតថាគាត់ល្ងងព្រោះអីតាមតែខ្ញុំយល់ណាតាមតែខ្ញុំយល់អាការពាក្យបណ្ដឹងហ្នឹងព្រោះអីអឺឆ្លប់ហើយឆ្លប់មានព្រះអង្គហៅសុខុនគាត់ប្តឹងអឺពូវាសនាពីបត់ស្អីផ្សេងផ្សេងដែលខ្ញុំនិយាយលើកខាងលើហ្នឹងគឺបត់បង្កើតអបគុំដៀលពូសាសខ្មែរទៅជាឆ្កែអញ្ចឹងទៅណាហើយផ្សេងផ្សេងហ្នឹងប៉ុន្តែអាពាក្យបណ្ដឹងនោះគឺមានគេធ្លាប់បណ្ដឹងហើយហើយអញ្ចឹងមូលហេតុរបស់ខ្ញុំថាគាត់ល្ងងនីតិវិធីផតឡាការណានីតិវិធីផតឡាការបើសិនជាសំណុំរឿងបុគ្គលម្នាក់ហ្នឹងហើយបណ្ដឹងនៅរឿងអដាដាគឺគេអត់ទទួលទេព្រោះអីបានគេមិនទទួលពួកអីលោកសុចសឿនបានប្តឹងពូវាសនាហើយនៅបត់ហ្នឹងណាពីបត់ការស្អីស្អីស្អីដែលលោកហៅសុខុនបាននិយាយហ្នឹងអញ្ចឹងលោកសុចសឿនហ្នឹងបានប្តឹងហើយនីតិវិធីគឺអត់ទទួលពាក្យបណ្តឹងអ
ដែលអដែលពីរដងទេកន្លែងហ្នឹងហើយដែលខ្ញុំថាព្រះអង្គហៅលោកខុនគាត់ល្ងងគាត់អត់ដឹងគាត់តាំងខ្លួនគាត់ជាមេធាវីប៉ុន្តែគាត់ល្ងងកន្លែងហ្នឹងគាត់អត់ដឹងថាតឡាការគេមិនទទួលសំណុំរឿងអដែលអដែលនឹងបុគ្គលតែមួយហ្នឹងពីលើកទេអញ្ចឹងយើងខ្ញុំឧទាហរណ៍ថាបុគ្គលកហ្នឹងគាត់ចោលណាគាត់ចោលលួចម៉ូតូគេមានម្ចាស់ផ្ទះមានម្ចាស់ផ្ទះគេប្តឹងមួយហើយដូចតែម្ចាស់ផ្ទះប្តីហ្នឹងប្តឹងមួយហើយស្រាប់តែប្តឹងមួយហើយសំណុំរឿងផោះចោលលួចម៉ូតូហ្នឹងគឺតម្កល់នៅកំពុងតែដំណើរការនៅតុលាការស្រាប់តែប្រពន្ធនេះប្រពន្ធឬក៏ម៉ែអើអញ្ចឹងមកប្តឹងមេដៃនោះគេប្តឹងទៀតសួរថាតុលាការគេអាចយករឿងពីរសំណុំរឿងពីរសំណុំរឿងតែមួយហ្នឹងប៉ុន្តែបាយចេញជាពីរពាក្យប្តឹងហ្នឹងមកដោះស្រាយអត់វាមិនមែនអញ្ចឹងទេអាកន្លែងហ្នឹងតែខ្ញុំថាព្រះអង្គហៅសង្ឃុំថាជាលប់ហើយល្ងងមែនទែនហើយណារហូតដល់ចៅអធិការវត្តធ្វើរឿងលប់អត់ដឹងខ្យល់អីចឹងហើយជាប៉ះពាល់ប្រយោជន៍មែនទែនហៅគូក្បាលមែនទែនហ្នឹងណាតែលើស្ដាប់ដំណឹងមកដូចជាធំខិនអត់សូវស្រួលដែរបងព្រោះកន្លងមកឮសូរដំណឹងមកថានេះយើងមិនចោតទេណាដូចជាធ្លាប់មានអីធ្វើចៅអធិការវត្តទាញម៉ែអើមកធ្វើប្រធានយាយជីប្រធានអាចារ្យទាញប្អូនខ្លួនឯងមកចាប់ហើយប៉ះនឹងប្រយោជន៍ចឹងហើយបន្តែយើងសូមលើកទស្សនភាពទូទៅមួយក្នុងរយៈពេលកន្លងមកប្រហែលថ្ងៃហ្នឹងណាយើងថាយើងមើលទៅយើងថាវាអូក្តៅហ៎បងប្រតិកម្មក្តៅមែនទែនព័ត៌មានផ្សេងផ្សេងហ្នឹងបន្តែដល់ពេលខ្ញុំកលែកមើលទៅខ្ញុំមើលទីមួយខ្ញុំមើលអ្នកដឹកណានៅពេលដែលគេធ្វើសន្និសីទកសែតហ្នឹងគេបង្ហាញមុខអស់ហ្នឹងតួអង្គសំខាន់ៗហ្នឹងបងហ្នឹងហើយអ្នកចូលរួមសំខាន់ៗហ្នឹងយើងមើលមានតួឯកសំខាន់ៗហ្នឹងមានព្រះអង្គហ្នឹងតលណាហើយមានប្រមាណទៀតឃើញយើងឃើញព្រះអង្គហៅសុខុនគាត់ទ្រាំលេងបានយូរហើយប៉ះប្រយោជន៍គាត់យូរគាត់ទ្រាំលេងបានយូរហើយប៉ុន្តែគាត់រកគ្នាបានតថ្មីថ្មីហ្នឹងឃើញបានប្រមូលគ្នាច្រើនហ្នឹងហើយដូចជាឥតសរំណាដែលជាអនុប្រធានរបស់គណៈបកសម្ព័ន្ធអតីតជាអនុប្រធានរបស់គណៈបកសម្ព័ន្ធដើម្បីជាបតីតែត្រូវបានគេដេញចាញ់ពីបាក់ហ្នឹងហើយទី2គឺអាចារ្យធំអះច្រឡំអាចារ្យធំបាទមានសក់វែងមានសក់ពេញខ្លួនពេញស្មាហ្នឹងគេតំណាងឲ្យអ្នកការពារតម្លៃតម្លៃតំណាងឲ្យអ្នកការពារតម្លៃពុទ្ធសាសនាសក់វែងចាក់សក់ពេញខ្លួនជើងកាងបងធំអតីតជួឆ្នាំជួឆ្នាំអញ្ចឹងហើយយើងមើលហើយហៅសុខុនពេលថ្ងៃមិញខ្ញុំឃើញវីដេអូឃ្លីបគាត់មួយទៀតគាត់និយាយថាគាត់ក៏ជាអតីតមិនគាត់និយាយទេតាមដែលខ្ញុំស្ដាប់គាត់ក៏ជាអតីតបងធំមួយដែរគាត់ថាបើការពីគាត់អត់ទាន់បួសវិញខំមិស្នានិយាយរបៀបហ្នឹងបត់កចូលក្នុងតុកណាអត់បានទេគាត់អត់បានទេអញ្ចឹងក៏អតីតបងធំដែរណាអញ្ចឹងពីមុនសិតបងធំអញ្ចឹងហើយឃើញថាបុគ្គលដែលចូលរួមនោះគឺសិតតែដែលជាអ្នកដែលជាអ្នកឆ្លុះជាមួយគណៈបកសម្ព័ន្ធដើម្បីជាតបតៃភិកជាពិសេសគឺលោកសង្ឃនឹងតែម្ដងភិកច្រើនគឺលោកសង្ឃនឹងហើយបាទព្រោះលោកសង្ឃប៉ះអ្នកដែលឆ្លោះជាមួយគណៈបកជាតបតៃយើងថាគេជាមនុស្សមិនល្អទេប៉ុន្តែមនុស្សទាំងអស់នោះយើងសុទ្ធតែទទួលស្គាល់ហើយបាទពួកគាត់នឹងគឺវាអត់ល្អពិតមែនណាអឺការពិតទៅក្រោយពេលមុនពេលដែលមានរឿងការប្រមូលស្នាមមេដៃរបស់ព្រះអង្គហៅសុខុនហ្នឹងព្រះអង្គក៏ធ្លាប់ប្រកាសដែរប៉ុន្តែអត់ទាន់ប្រមូលបាននេះទើបតែមានរឿងថ្មីថ្មីជាមួយនឹងអាចារ្យធំជាមួយនឹងអ្នកផ្សេងទៀតដានីអីដានីសង្ឃឹមមកដែរតែយើងប្រកាសដាក់ពាក្យប្តឹងគឺពួកគាត់ប្រមូលគ្នាមកប្រមូលគ្នាមកវាមានន័យថាទីប្រជុំរបស់ពួកខូចនឹងបានមកដល់ហើយដែលមានមេដើមកំណត់នឹងគឺព្រះអង្គហៅសុខុននឹងតល់តែម្ដងដែលលោកចេញមកការពារក្នុងស្ថានភាពថាគាត់គឺជាតំណាងឲ្យភាព
គេហៅថាសភាវាអក្រក់បងដើម្បីតទល់ជាមួយនឹងយើងតែយ៉ាងណាក៏ដោយយើងសូមគាត់បញ្ជាក់ប្រាប់ថាសូមបងប្អូនតាមដានមើលបើមិនបានជ្រាបព័ត៌មានច្រើនអំពីព្រះអង្គហៅសុខុនបងប្អូនអាចតាមដានមើលអ្នកដែលចូលរួមប្តឹងជាមួយព្រះអង្គហៅសុខុនហ្នឹងទៅបាទគាត់ជាមនុស្សប្រភេទណាវាមានតួសំខាន់ខាងធម្មតាមនុស្សអក្រក់នៅជាមួយគ្នាគឺព្រោះតែអីបងមនុស្សអក្រក់នៅជាមួយគ្នាសត្រូវរួមមានតែត្រូវមានសត្រូវរួមហើយពេលដែលគឺថាមានសត្រូវរួមគឺវាអាចនៅជាមួយគ្នាបានហើយឬក៏ពេលដែលមានប្រយោជន៍វាអាចនៅជាមួយគ្នាបានប៉ុន្តែចាំមើលតែនៅពេលដែលមានអសន្នណានៅពេលមានអសន្នចាំមើលតើអាចនៅជាមួយគ្នាបានអត់អានឹងសក់អាណាក្បាលនឹងហើយទេព្រះអង្គហៅសន្នអត់មានសក់អើច្រឡំខ្លួនអាណាបកាយអ្នកនឹងហើយខ្លួនព្រះអង្គបកាយព្រះអង្គហើយខ្លួនអាចារ្យធំរឿងអាចារ្យធំហើយហ្នឹងហើយអញ្ចឹងសូមឲ្យបងប្អូនជ្រាបកន្លែងហ្នឹងហើយសូមនិយាយមួយទៀតអំពីបញ្ហាល្ងងផោះព្រះអង្គហៅសុខុនមួយទៀតណាអញ្ចឹងមុនហ្នឹងយើងនិយាយពីភាពល្ងងខ្លៅរបស់ព្រះអង្គហៅសុខុនមួយហើយនីតិវិធីផោះតឡាកាមិនអាចទទួលពាក្យបណ្ដឹងមិនអាចទទួលពាក្យបណ្ដឹងអដែល2ដងបានទេណាមិនអាចទទួលពាក្យបណ្ដឹងអដែល2ដងបានទេប៉ុន្តែព្រះអង្គហៅសុខុនគាត់បកស្រាយធ្វើដូចគាត់មេធាវីអញ្ចឹងអាហ្នឹងភាពល្ងងខ្លៅផោះគាត់មួយព្រោះអីសុចសឿនបានប្តឹងករណីហ្នឹងមួយហើយអញ្ចឹងគាត់មកប្តឹងមានដៃថែមទៀតមកប្តឹងទៀតសួរថាតឡាកាយកអត់តឡាកាគេមិនយកទេអាកតឡាកាគេអត់យកទេផ្ដាំទៅអាហៅសុខុនផងអាម៉ាតូព្រះអង្គហៅសុខុនផងណាអញ្ចឹងគេអត់យកទេកន្លែងហ្នឹងហើយតែព្រះអង្គល្ងងណាខ្ញុំថាព្រះអង្គល្ងងកន្លែងហ្នឹងទី1ទី2ព្រះអង្គព្យាយាមប្តឹងមានដៃដើម្បីប្តឹងទៅក្រសួងមហាផ្ទៃឬតឡាកាអញ្ចឹងអានេះកំណត់ខ្ញុំឯណាហ្នឹងហើយបើសិនជាគាត់ដិតមេដាយបានប្រមាណអ្នក100អ្នក200អ្នក10000អ្នក20000អ្នកក៏ដោយស្រាប់តែប្តឹងទៅប្តឹងទៅក្រសួងមហាផ្ទៃអានេះកំណត់ខ្ញុំប្រហែលជាបើសិនជាប្តឹងទៅក្រសួងមហាផ្ទៃកំណត់ខ្ញុំគិតថាខាងគណៈបកណោះណាគណៈបកខាងគណៈបកសម្ព័ន្ធដើម្បីជាតន្ត្រីព្រោះអានេះការយល់ឃើញរបស់ខ្ញុំឯងមិនមែនជាតំណាងឲ្យបកឯងគណៈបកសម្ព័ន្ធដើម្បីជាតន្ត្រីគេសុំស្នើសុំឲ្យកសោវិច័យរឿងមេដាយទៅណាកសោសោវិច័យរឿងមេដាយទៅហើយកសោចាយរឿងមេដៃហ្នឹងណាម្នាក់2000ដុល្លារបាទកសោចាយរឿងមេដៃអញ្ចឹងបើសិនជា100អ្នក1000អ្នកគឺលុយតាមនឹងហើយហើយចុងក្រោយហ្នឹងណាគេអ្នកចាញ់លុយលុយកសោចាយហ្នឹងណាគេចាញ់លុយព្រះអង្គហៅសុខុនយកលុយមកពីណាមកចាញ់លុយរឿងកសោបច្ច័យស្នាមមេដៃនេះហើយស្រាប់តែបែរជាអាខ្លះចង់ឈ្នះពេកដិតពីតែឯងនេះទៅណាឬក៏បន្លំឈ្មោះគេដើម្បីផ្ដិតអីទៅចាំមើលរឿងអាអ្នកកាន់ទៅណាស់រឿងចាំមើលរឿងអ្នកកាន់ទៅយើងគាត់តែចាំផ្ដាំថាបើព្រះអង្គផ្ដិតមេដៃឲ្យព្រះអង្គជួយមើលផងដិតឲ្យត្រឹមត្រូវណាព្រះអង្គសូមផ្ដាំព្រះអង្គផ្ដិតឲ្យត្រឹមត្រូវកុំផ្ដិតកុំមើលកន្លងមានអ្នកខ្លះផ្ដិតពីដងឬក៏ព្រះអង្គខ្លួនឯងបន្លំផ្ដិតអីថែមទៀតឯងខ្វះឲ្យថែមឯងអត់បានទេណាព្រះអង្គណាព្រះអង្គត្រូវប្រយ័ត្នកន្លែងហ្នឹងហើយផ្ដាំទៀតតិចលរខ្វះអីខ្វះអីតិចតួចអីអលីភីនស្រួលតែផ្ដិតឲ្យព្រះអង្គជួយរុញថែមព្រះអង្គជួយឲ្យតែព្រះអង្គឲ្យផ្ដិតព្រោះអី LDP ឲ្យគ្នាយើង LDP 5000អ្នកទៅផ្ដិតដែរឲ្យព្រះអង្គទៅដល់ហើយឲ្យព្រះអង្គផ្ដាក់ពាក្យបណ្ដឹងទៅក្រសួងមហាផ្ទៃទៅគណៈខាងគណៈបកប្រហែលជាគេហាងសូមឲ្យកសោបច្ច័យស្នាមនៃដៃ1 2000ដុល្លារក្នុងម្នាក់សឹងឲ្យព្រះអង្គចេញលុយខ្ញុំបានជួយផ្ដិតវាដៃ
ប៉ុន្តែរឿងដូចព្រះអង្គចេញយើងសូមផ្ដាំទៅព្រះអង្គកន្លែងហ្នឹងបើសិនជាគេធ្វើកសោបច្ច័យអីអាចបានជួយលុយជួយកាក់ទេបានជួយទៅមេដៃអញ្ចឹងសូមឲ្យព្រះអង្គជូនពរឲ្យព្រះអង្គដឹងដែរបានច្រើនទៅប្រមូលឲ្យបានច្រើនប្រមូលបានច្រើនទៅដូចប្រមូលអត់បានច្រើនទេណាព្រះអង្គខែហ្នឹងខែស្ទុងខែដកណាព្រះអង្គអើយរឿងហ្នឹងពីរំព្រះអង្គបងហៅសង្ឃុំគាត់ក្តៅគាត់ធ្វើរឿងហ្នឹងយូរហើយគាត់ចង់ធ្វើរឿងហ្នឹងយូរហើយប៉ុន្តែធ្វើអត់ចេញគាត់រត់ទៅរកគេផ្សេងផ្សេងគេថាខំវាសនាប្រហែលជាអាចអញ្ចឹងព្រោះតាមខ្ញុំស្ដាប់តាមដានព្រះអង្គនោះជឿគេជឿឯងដូចខ្ញុំនិយាយតាំងពីដំបូងអញ្ចឹងខាងគេអត់ចូលដៃជាមួយខាងគេអត់រួមរុំជាមួយជឿគេជឿឯងពេញពីវិញការរហូតមកដល់ពេលនេះណារហូតមកដល់ពេលនេះមានសត្រូវមានអ្នកដែលស្អប់ LDP ច្រើន JLDP ច្រើនគាត់បានអាកាសមានអាកាសគាត់ប្រមូលអ្នកដែរបើតាមពិតទៅគ្មានទៅច្រើនទេណាវាពី2-3អ្នកហ្នឹងប្រមូលហើយបាទវាច្រើនជាងមុនគាត់តែឯងអូហ្នឹងហើយហ្នឹងហើយបើនិយាយថាច្រើនជាងមុនលើសពី2ណាលើសពី2អាហ្នឹងអាចទៅបើនិយាយច្រើនជាងមុនពីមុនគាត់តែឯងទៅឥឡូវបាន3-4អ្នកហើយប្រកាសដល់ដល់មានគ្រាន់តែមានសង់ហ្នឹងមែន60,000អ្នក5-60,000អ្នកគាត់ដល់ប្រជាជនគាំទ្រចូលប្រមាណ600,000អ្នកបណ្ដាញហ៊ុនសែនចាក់ពីដែរ600,000អ្នកបងអញ្ចឹងត្រឡប់មកវិញណារឿងដែលឡាយថ្ងៃនេះក៏ពិតថ្ងៃណាត់ចង់ឡាយឯងចង់ឡាយមិនខ្មិចទៅថាអីខ្ញុំគ្រាន់តែឃើញរឿងហ្នឹងហើយខ្ញុំអង្គុយសើចវានៅរកនឹកឡាយអត់ឃើញដូចថានៅសុកសុកគេមកប្រាប់ថាហេរឿងដូចមិនសមកើតសោះមកកើតអញ្ចឹងនេះរឿងដែលគ្រាន់តែឃើញហ្នឹងព្រះអង្គធ្វើសន្និសីទកសាថ្ងៃនេះខ្ញុំអង្គុយសើចមកខ្ញុំថាគ្រប់ដែលមកប្រឆាំងចលនាដែលមកប្រឆាំង LDP អ្នកឯងមើលទៅខ្លួនអ្នកឯងវាស្អាតប៉ុណ្ណាដែលប្រងមកលុបលាងជាមួយ LDP នេះណាខ្លួនអ្នកឯងនឹងមានប្រវត្តិស្មោកគ្រោកមិនខ្លះ LDP គឺជាសម្ដាននៃមនុស្សល្អប្រមូលផ្ដុំគ្នាហើយលោកធ្វើកាន់តែខ្លាំងលោកនឹងបង្ហាញភាពអាក្រក់របស់លោកកាន់តែខ្លាំងហ្មងណាតែឥឡូវប្រមូលបានប៉ុណ្ណឹងថាបើនេះប្រមូលជួយប្រមូលខែមិនបានច្រើនជាងនឹងទៀតមកបងយើងរុញខែមទៀតឲ្យបានច្រើនយ៉ាងហ្នឹងព្រោះដើម្បីព្រោះថ្ងៃនេះ LDP ពិបាកធ្វើការដែលសាកកំណត់មុខសញ្ញាអក្រក់អត់តាន់អស់ផងនឹងដល់ពេលប្រមូលបានច្រើនហ្នឹងចាក់គោលធំធំដែលវិញរួញខ្លះហើយបងដាក់ឯងទៅដល់រួញដល់រុនហ្មងហើយបងជំនាន់នេះណាយើងពីមុនឥឡូវមានព្រះអង្គពីមុនវាយ1-1ហ្នឹងហើយពីមុនវាយ1-1ពីនៅក្រុមកន្លែងទៅវាយ1-1ឈ្នះឥឡូវប្រមូលក្បាលគ្នាមកវាយអាប្រមូលក្បាលគ្នាហ្នឹងណាសូមផ្ដាំទៅព្រះអង្គផងLDP ស្នុកវាយណាដាក់តាមជើងងាប់ទាំងអស់ហ្មងអញ្ចឹងព្រះអង្គមិនគួរណាព្រះអង្គទៅចៅអធិការវត្តប៉ុណ្ណានៅជាទីគោរពបូជាពុទ្ធបរិស័ទចំណុះជើងវត្តនៅជិតនឹងព្រះអង្គមានតំណែងខាងទីប្រឹក្សាទេតំណែងទីប្រឹក្សាព្រះអង្គរៀនខ្ពង់ខ្ពស់ចេះដឹងពធត្រឹមត្រូវមិនគួរណាព្រះអង្គមកធ្វើការងារល្ងងបែបនេះទេបាទព្រោះអីខ្ញុំតាំងកបិតខ្ញុំអង្គុយតែសើចណាឃើញវិញតាំងកបិតទៅព្រះអង្គជាអ្នកចេះដឹងពងពួងប៉ុន្តែទង្វើព្រះអង្គទៅងងរបៀបនេះគឺចាញ់មកពីមើងងាយហើយណាសូមឲ្យព្រះអង្គចារណាកន្លែងហ្នឹងអញ្ចឹងព្រះអង្គធ្វើអ្វីអ្វីដូចជាអត់ត្រូវសោះបាទដូចជាអត់ត្រូវសោះហើយបើបោករួមនឹងចំណេះដឹងវិញទៀតចំណេះដឹងគេហៅពុះណាពុះណីមើលភ្នែកទៅថាចំណេះដឹងខ្ពស់ប៉ុន្តែមកធ្វើអំពើធ្វើរបៀបល្ងងខ្លៅអញ្ចឹងអាហ្នឹងខ្លាយជាមនុស្សល្ងងហើយណាព្រះអង្គសូមព្រះអង្គជ្រាបហើយមួយទៀតដែរឬក៏ព្រះអង្គគាត់គិតថាការប្រមូលស្តាមេដៃច្រើនហ្នឹងវាមានអីមិនវាមានតម្ងន់មានពាតមានសម្ពាតសម្ពាតមកអាចធ្វើអីចឹងមានសម្ពាតអីមានមួយឃ្លីបហ្នឹងព្រះអង្គចេញមកឲ្យ
អាយដំកំសខាជួយថែទៀតចឹងហ្នឹងហើយតែយើងអត់តាន់ដឹងទេណាចំហបើអាយដំចាំពិតព្រះអង្គហៅសខុនហ្នឹងគេដឹងច្បាស់ទេគណៈបព្វជិជនចាប់ដឹងច្បាស់ទេព្រះអង្គជាខាងគណៈបព្វគ្រប់គ្រងគណៈបព្វសង្គមជាតិហ្នឹងហើយហ្នឹងហើយព្រោះអីម៉ែឪព្រះអង្គស្លាប់ព្រះអង្គមានយមឯណាព្រះអង្គនិយាយខ្លួនឯងតើតកែមលៃកែមលៃស្លាប់ព្រះអង្គយមមកអញ្ចឹងព្រះអង្គនឹងថាសង្គមជាតិនោះអញ្ចឹងសូមប្រាប់ព្រះអង្គមួយទៀតព្រោះព្រះអង្គវាល្ងងពីហើយមិនអញ្ចឹងទី1ប្តឹងពាក្យបណ្ដឹងដែលប្តឹងពាក្យបណ្ដឹងដែលគេដឹងរួចដែលនិតិតុលាការមិនដែលទទួលពាក្យបណ្ដឹងដែលបកគោដែលយកទៅដោះស្រាយទេព្រោះពាក្យបណ្ដឹងហ្នឹងកំពុងតែដំណើរការអត់គាត់ចប់បាទកំពុងតែដំណើរការទី2ប្តឹងគណៈបកសម្ព័ន្ធដើម្បីជាថបតៃបើសិនជាប្តឹងណាបើសិនជាប្តឹងទៅស្រាប់តែគេទទួលយកអញ្ចឹងបើឧទាហរណ៍ថាអានេះជាគំនិតខ្ញុំឯងឧទាហរណ៍ថាតែគណៈបកខាងគណៈបកក៏គេមិននៅស្ងៀមដែរក៏គឺគេនៅស្ងៀមដែរគេនេះឧទាហរណ៍ថាគេស្នើសុំឲ្យកសោបច្ច័យចោតកសោបច្ច័យស្នាមមេដៃអញ្ចឹងស្នាមមេដៃម្នាក់គឺ2000ដុល្លារណាប៉ុន្តែយ៉ាប់តែច្រឡំអត់ផ្ដិតមេដៃឬក៏ផ្ដិតមេដៃផ្ដិតមេដៃប្រឡំអីគេមួយមើលចាំមើលអាអ្នកយកទៅមានរឿងអីកើតឡើងណាអានឹងអញ្ចឹងព្រោះថាគណៈបកសម្ព័ន្ធដើម្បីជាតបតៃអត់ដែរធ្វើគេមុនទេគឺស្ងៀមស្ងៀមប៉ុន្តែយ៉ាប់តែធ្វើមួយបានមួយហើយអញ្ចឹងពីពីអានឹងទី3បើព្រះអង្គថាផ្ដិតមេដៃនឹងគឺជាទងន់មានច្បាប់ឡៃណាថាជាទងន់គិតខ្លួនឯងនឹងអីគិតក្បាលខ្លួនឯងក្បាលព្រះអង្គទៅប្រកែកហីច្រឡំប្រកែកព្រះអង្គគិតខ្លួនឯងនឹងអីប្រកែកដូចតាំងតោព្រះអង្គគិតពីប្រកែកព្រះអង្គខ្លួនឯងទេដូចអត់មានច្បាប់ឡៃណាថាអូស្នាមមេដៃច្រើនមានទងន់ទេឥឡូវឧទាហរណ៍ថាបើស្នាមមេដៃច្រើនមានទងន់ទៀតបស្នាមេដៃច្រើនមានទម្ងន់ព្រះអង្គផ្ដិតបានច្រើនមានទម្ងន់ពួកយើងគណៈបកសម្ព័ន្ធដើម្បីជាថាផ្ទៃអ្នកដែលគ្រប់គ្រងប្រមូលអ្នកគ្រប់គ្រងប្រមាណ120,000អ្នកហ្នឹងផ្ដិតដែរផ្ដិតដែរផ្ដិតមិនខ្ចផ្ដិតប្តឹងព្រះអង្គណាផ្ដិតតាមខ្ញុំគិតទៅបងដូចជាទៅវាមិនរួចទេព្រះអង្គអញ្ចឹងបានថាឥឡូវព្រះអង្គចេញទៅណាសួរព្រះអង្គចេញទៅណាបើសិនជាព្រះអង្គផ្ដិតមេដៃដើម្បីឲ្យស្នាមមេដៃជាតិមានទម្ងន់តើព្រះអង្គអាចផ្ដិតបានធ្ងន់ជាងគណៈបកសម្ព័ន្ធដើម្បីជាថាបតៃអត់អាហ្នឹងបើធ្ងន់អញ្ចឹងបើសិនជាព្រះអង្គផ្ដិតទៅមានធ្ងន់គណៈបកសម្ព័ន្ធក៏ផ្ដិតដែរផ្ដិតទៅផ្ដិតអីគេផ្ដិតព្រះអង្គហៅផ្ដឹងហៅសខុនផ្ដឹងរឿងគេផ្ដឹងរឿងហៅសខុនលៀបពណ៌កាច់មូលចោតពុទ្ធសាសនាថាចង់ធ្វើអបគមអីចឹងទៅបំផ្លាញពុទ្ធសាសនាអញ្ចឹងទៅកាច់មូលទៅអញ្ចឹងមេដៃនឹងគេច្រើនជាងហ្នឹងហើយមិនមេដៃខាង LDP ច្រើនជាងមិនមែនព្រះអង្គគិតថាព្រះអង្គប្រមូលគ្នាបានច្រើនជាង LDP ណាព្រះអង្គគិតមើលមែនតើបងទីទៀតដល់ដើកជុំបងព្រះអង្គគិតមួយឆ្នាំហើយហ្នឹងហើយមួយឆ្នាំហើយទើបបានគ្នា4 5នាក់ហ្នឹងហើយព្រះអង្គឯងចេញផ្លូវណាសួរថាព្រះអង្គចេញផ្លូវណាចេញផ្លូវណារួចហើយព្រះអង្គទៀតសោតនោះព្រះអង្គក៏ធ្លាប់និយាយឡាយវីដេអូឃ្លីបគ្រប់គ្រងកែមលៃឯងកែមហឹកកែមលៃខ្មោចកែមលៃហ្នឹងហ្នឹងហើយបាទអញ្ចឹងព្រះអង្គខាងសង្គ្រោះជាតិអញ្ចឹងបើសិនជាគេចង់ធ្វើអីមួយនឹងព្រះអង្គទៅអត់រួចទេណាព្រះអង្គទៅអត់រួចទេអញ្ចឹងបានខ្ញុំស្ដាយណាស់តែព្រះអង្គគឺជាចៅអធិការវត្តបើសិនជាព្រះអង្គគ្រាន់តែរៀនពីមេរៀនត្រាស់ដឹងរបស់ព្រះពុទ្ធដើម្បីយកមកផ្សព្វផ្សាយប្រាប់ពុទ្ធបរិស័ទឲ្យពុទ្ធបរិស័ទយល់អំពីមេរៀនត្រាស់ដឹងរបស់ព្រះពុទ្ធគឺល្អណាស់ព្រះអង្គប៉ុន្តែមិនគួរណាព្រះអង្គមកលុកលាន់នៅក្នុងមករឿងការប្តឹងផ្ដាល់គ្នាគេហៅថាការបៀតបៀនណាបាទហ្នឹងគេហៅថាការបៀតបៀនតាប៉ុន្តែសួរថាព្រះអង្គប្រសងគឺជា
ជាសាវករបស់សាវករបស់ព្រះដែលលើយណាយក្នុងភាពជាមនុស្សចង់និយាយថាជាភេទអ្នកបួសជាអ្នកប្រាថ្នាតិចបាទនៅក្នុងវិវត្តសង្សារទៅរកសេចក្តីស្ងប់សុខណាហើយថែមទាំងមានកតាបកិច្ចនឹងរៀននឹងបង្ហាញបើកបង្ហាញផ្លូវទៅឲ្យសាមញ្ញជនទូទៅដើម្បីឲ្យដឹងអំពីគោលដៅនៃព្រះធម៌ប៉ុន្តែព្រះអង្គធ្វើរាល់ថ្ងៃនេះសកម្មភាពប្រហែលថ្ងៃកន្លងមកនេះព្រះអង្គចេញមកដូចសកម្មភាពហៅទោសៈនៅក្នុងខ្លួនហ្នឹងភាសាថាចេញមកដូចទំស្លឈាមឬក៏មិនអីមិនអីកន្លែងហ្នឹងដែលខ្ញុំថាដែលខ្ញុំថាគាត់ជាព្រះអង្គសោះជាសាវករបស់ព្រះសោះហើយគាត់ចិត្តអត់ស្ងប់ចិត្តមកគេហៅថាប្តឹងផ្ដាល់គេហាក់បៀតបៀនគេហៅថាបៀតបៀនគេហើយអញ្ចឹងសួរថាវាអត់ខុសទេក្នុងកតាបកិច្ចព្រះអង្គជាពជាពលរដ្ឋនៅដែរមកប្រសងអញ្ចឹងណាប៉ុន្តែព្រះអង្គប្តឹងដំណើរឲ្យសភាវៈមួយដែលយើងចាត់ទុកឲ្យសភាវៈមួយដែលល្អត្រង់ព្រះអង្គចេញមកប្តឹងជាមួយស្ថាបចេញមកប្តឹងជាមួយនឹងសភាវៈល្អព្រះអង្គមានតាំងខ្លួនមានតែព្រះអង្គតាំងខ្លួនជាសភាវៈអាក្រក់ព្រោះអាក្រក់និងល្អគឺយើងបែងចែកគ្នាដាច់ហ្នឹងដល់ពេលអញ្ចឹងយើងមើលកន្លងមកប្រហែលថ្ងៃភាសាតែលោកគ្រូព្រំមាញ់ដូចធំអាសេមក3ធមមកចេញមកប្រម៉ែប្រម៉ោផងអីផងវាយមិនអីមិនអីយ៉ាវិញដូចជាមានបងប្អូនចូលមកចាំឥឡូវយើងសូមមកបន្តទៅទៀតបងដល់ចំណុចមួយទៀតបងអញ្ចឹងយើងដល់កន្លែងថាបើសិនជាស្នាមមេដៃនឹងមានទម្ងន់អញ្ចឹងសួរថាបើស្នាមមេដៃនឹងមានទម្ងន់គណៈបកសម្ព័ន្ធដើម្បីជាថាបតៃគឺនឹងប្តឹងដែរប្តឹងព្រះអង្គរឿងបញ្ហានឹងព្រះអង្គកាច់មូលផ្លៃព័ត៌មានសូមឲ្យចលាចលអីញញាយពេញណាពេញណីជាពិសេសនោះព្រោះកាលណាព្រះអង្គប្តឹងរបៀបហ្នឹងគឺស្មើនឹងធ្វើឲ្យជាពលរដ្ឋគាត់ពន់ច្រឡំនឹងគណៈបកសម្ព័ន្ធដើម្បីជាតបតៃអញ្ចឹងពួកយើងដឹកមេដៃប្តឹងវិញសួរថាព្រះអង្គចេញប្លោះណាណាសួរថាព្រះអង្គចេញប្លោះណាអញ្ចឹងសូមប្រាប់ព្រះអង្គទៅវិញដែរថាគណៈបកសម្ព័ន្ធដើម្បីជាតបតៃឃើញគេអត់មាត់ហ្នឹងដែរខ្លាចទេគេអត់មានដែរខ្លាចព្រះអង្គគឺគេស្ងៀមហ្នឹងមិនខ្មិចស្មានតែគេនឹងមិនស្មានគេនឹងខ្លាចគេមិនព្រះអង្គហ៊ានថាឲ្យគណៈបកសម្ព័ន្ធដើម្បីជាតបតៃដោយសារតែឃើញថាគណៈបកសម្ព័ន្ធដើម្បីជាតបតៃនេះអត់មានកៅអីអត់មានអីទេព្រះអង្គក្នុងលក្ខណៈមើងងាយប៉ុន្តែព្រះអង្គចាំណាគេមិនអាចឲ្យព្រះអង្គធ្វើអីគ្រប់បែបយ៉ាងបានទេបាទព្រោះទាំងគេមិនខុសផងអលិភីគឺជាតំណាងសាវកល្អហេតុអីក៏ព្រះអង្គចេញមកមុខវាយចេញមុខមកវាយសាវកល្អអញ្ចឹងចឹងអលីភីអត់ដែលទៅរករឿងណាមុនអត់ដែលទៅរកគុណណាមុនអលីភីឈរជើងមកជើងលេងរបស់ប្រមោះសំដៅទៅលើមក10ឆ្នាំជើងហើយអ្នកប៊ូសដែលជ្រើក្រងផ្លាទេណាដែលប្រវាញ់លៀបនៅក្នុងសាសនាដែរប៉ុន្តែព្រះអង្គចេញមុខមកហើយការពៀនៅទាំងលើអាក្រក់ផ្សេងយើងមិនថាអីទេណាបាទដូចរំជើងអញ្ចឹងប៉ុន្តែគាត់ចេញមកអញ្ចឹងគឺមានន័យថាម៉េចគាត់សំដីប្រមុខបាក់វាយចំពោះអ្នកបោកប្រាស់ជីវរដ្ឋជាពួកអាចោថងយាមហ្នឹងគឺអ្នកដែលបោកប្រាស់ជីវរដ្ឋហេតុអីក៏ព្រះអង្គចេញមកការពារនឹងមានតែព្រះអង្គចោថងយាមដែរបើព្រះអង្គចោថងយាមដែរព្រះអង្គគឺជាសាវកអក្រក់ហើយគ្រាន់តែព្រះអង្គចេញមកវាយគណៈបកសម្ព័ន្ធដើម្បីជាធិបតីនេះគឺវាយស្មើនឹងវាយសាវកល្អតំណាងភាពល្អហើយតំណាងសាវកល្អហ្នឹងហើយប៉ុន្តែតើព្រះអង្គអញ្ចឹងទៅមិនព្រះអង្គអក្រក់អញ្ចឹងសួរសូមប្រាប់ថាគណៈបកសម្ព័ន្ធដើម្បីជាធិបតីគេអត់នៅស្ងៀមទេគឺគេស្ងាត់ហ្នឹងគំថាគេនឹងអាមិនគេនៅស្ងៀមគេខ្លាចយ៉ាងម៉េចគេខ្លាចព្រះអង្គយ៉ាងម៉េច
គេធ្វើការងារ10ឆ្នាំជាងគេខ្លាចព្រះអង្គម្នាក់ហ្នឹងគេមិនតែព្រះអង្គគមុនប្រកាសក្តែងក្តែងហ្នឹងសិនតែ60000ប្រសងដាក់ស្នាមមេដៃឥឡូវដាក់ស្នាមមេដៃរហូតមកដល់ពេលនេះហើយទើបមកធ្វើសន្សិទ្ធ40ខ្ញុំមិនដឹងថាព្រះអង្គកំពុងគិតអីទេណាប៉ុន្តែទង្វើទាំងអស់នេះគឺជាទង្វើដែលល្ងង់ខ្លៅទេបាទគឺជាទង្វើដែលល្ងង់ខ្លៅអីក៏ព្រះអង្គចង់ល្បីព្រះអង្គបង្ហាញYLDP ដែលសាចង់ល្បីទេអីឥឡូវនេះគេច្រើនតែនិយាយថាបើចង់ល្បីគេលេងវាយនេះឲ្យ YLDP ពីលោទៅតាមផ្លូវនឹងដែរបងឯងពីមុនអ្នកចង់ល្បីជាគណៈបព្វជិជនតឥឡូវនឹងគណៈបព្វជិជនគាត់មានធានាការអីអីអីចឹងតឥឡូវអ្នកដែលចង់ល្បីឲ្យវាយខំវាសនាទៅវាយខំវាសនាទៅអញ្ចឹងព្រះអង្គក៏ចូលកន្លែងនឹងដែរហើយគុំមិនព្រះអង្គប៊ូហើយព្រះអង្គប៊ូហើយព្រះអង្គត្រូវចិត្តឲ្យស្ងប់ត្រូវចិត្តឲ្យស្ងប់ត្រូវអស់អានឹងអស់ហើយអានឹងហៅថាកិលេសកិលេសតណ្ហាចង់បានភាពរសើបភាពល្បីល្បាញអីហ្នឹងនិយាយមកអួតហ្មងព្រះអង្គហៅសខុនអួតហ្មងនិយាយទៅសិតថាគាត់នឹងអីណាឡាយម្ដងម្ដងគេមើល7 80000អ្នក3 4 50000អ្នកនិយាយភាសាអួតហ្នឹងនិយាយចាញ់ប៉ុណ្្នឹងមកដូចកិលេសដូចអត់ទាន់អស់ផងឲ្យបួសប្រមាណឆ្នាំបួសយូរឆ្នាំដែរហូតធ្វើដល់ហូតដល់ចៅអធិការវត្តចឹងព្រះអង្គបើសិនជាព្រះអង្គនៅស្ងៀមគេអត់ដឹងថាព្រះអង្គថោកទេប៉ុន្តែបើព្រះអង្គឬបំរាស់ចេញមកគេដឹងថាព្រះអង្គថោកហើយលងងទៀតបើបង្ហាញហើយឃើញរកដើមរបស់ព្រះអង្គខ្ញុំមិនដឹងនិយាយថាម៉េចបងប៉ុណ្ណឹងហ្នឹងມັນខាងទាំងប៉ុណ្ណឹងឯណាជាបងប្អូនយើងនៅកូរ៉េទៀតថាគេនឹងប្តឹងបងសារ LDP នៅកូរ៉េទៀតហ្នឹងហើយគេក៏បកកាយប្តឹងឯងព្រះអង្គគ្នាជាស្រីទៀតណាគ្នាឃើញអីថានឹងព្រះអង្គអញ្ចឹងមែនដល់គេថាបើព្រះអង្គឯងអញ្ចឹងមែនមិនមិនឲ្យគេថាអញ្ចឹងហើយទាំងមើលទាំងអស់នេះគឺជាទាំងមើលដែលល្ងងរបស់ព្រះអង្គហៅសខុនដែលកំពុងតែធ្វើមកដែលគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យកំពុងតែរៀបចំបំពោដើម្បីបញ្យលដើម្បីបញ្យលដល់ប្រជាពលរដ្ឋឲ្យយល់អំពីមនុស្សខូចមនុស្សបោកមនុស្សអីយ៉ាងម៉េចយ៉ាងម៉ាអីហ្នឹងហើយមានការត្រិះរិះពិចារណាត្រិះរិះពិចារណាកុំឲ្យចាញ់បោកសំបីតែប្រសង់ព្រោះប្រសង់មួយចំនួនគឺជ្រកនៅក្នុងពុទ្ធសាសនាពាក់ស្បង់ប៉ុន្តែក្នុងដួងចិត្តមិនមែនជាព្រះសង្ឃទេដួងចិត្តគឺដើម្បីតែផលប្រយោជន៍ផ្ទាល់ខ្លួនទី1ដើម្បីបានជាលោជិកៈណាមានព្រះអង្គខ្លះអញ្ចឹងទៅបានដើម្បីបានជារៀនសូត្រអីចឹងទៅចេះដឹងអីចឹងទៅប៉ុន្តែវាមានព្រះអង្គខ្លះទៀតនោះវាបែកឆ្វេងទៅវាឃើញស្រុកយើងនោះវាហឺហាមានវិឡាមានឡានទំនើបអីចឹងវាយកវាមិនត្រឹមតែយកលុយប៉ុណ្ណឹងដើម្បីតែខ្លួនឯងទេគឺដើម្បីតែភាពហឺហាទិញវិឡាខ្លះនឹងចំស្រីទៀតមានស្រីមានប្រពន្ធទៀតណាអាកន្លែងហ្នឹងហើយដែលគណៈបកសម្ព័ន្ធដើម្បីជាថាជាប្រជាធិបតេយ្យជាពិសេសប្រមុខបកពូខំសាគឺគាត់ត្រូវតែបើកបង្ហាញឲ្យឃើញថាអាណាក្រក់អាណាល្អដើម្បីកុំឲ្យប្រជាពលរដ្ឋនឹងហុកចាញ់បោកពួកអស់នឹងទៀតពួកអាចោថងជីមនឹងបាទមិនថាតែស្ថាប័នប្រសង់មួយទៀតស្ថាប័នផ្សេងផ្សេងទៀតដែលមើលទៅអសកម្មពួកពូគាត់វាយដែរណាមានអីទៀតអង្គការសង្គមស៊ីវិលមានអីទៀតអ្នកនយោបាយនយោបាយខុសខូចមានអីទៀតមានច្រើនណាស់ដែលគាត់វាយអញ្ចឹងអាកន្លែងនឹងឲ្យដែរអ្នកយកសម្ព័ន្ធដែលអ្នកយកសម្ព័ន្ធទៅសារពីទឹកចិត្តពូណាទៅសារពីទឹកចិត្តពូវាសនាគឺស្រឡាញ់ពូវាសនាខ្លាំងណាស់ព្រោះពូវាសនាគាត់ហ៊ានបើកបង្ហាញការពិតដោយមិនខ្លាចជាស្អប់ទេណាពូវាសនាមិនបានមិនដឹងគាត់ដឹងថាជាពលរដ្ឋកំពុងតែងប់ងល់នឹងសាសនា
ណាប៉ះអត់បានទេប៉ុន្តែពូវាសនាគាត់ដាច់ខាតត្រូវតែនិយាយឲ្យគេស្អប់ក៏ស្អប់ចុះសំខាន់ឲ្យបានភ្លឺមួយឬក៏ពីរនាក់ស្អប់រាប់លានអ្នកក៏បានដែរអានឹងទឹកចិត្តទឹកចិត្តពូវាសនាហ្នឹងមើលឃើញមើលយល់ឬក៏បងប្អូននៅតែទទួលមិនតតបានទេថាស្ថាប័នសាសនាយើងរងថ្ងៃគឺវាមានភាពអវិជ្ជមានច្រើននៅក្នុងហ្នឹងគឺអភិវិជ្ជមានហ្នឹងបង្កឡើងដោយជនណាដែលមកបួសក្រោមផ្លាកសាសនាហ្នឹងមកកេងប្រវញ្ញលៀបក្នុងន័យបោកបញ្ឆោតបោកបំឡំណាអ្នកខ្លះប្រសងអង្គខ្លះវិញទេសនាបានតា2 3ឆ្នាំដុល្លារទៅផ្ទះឲ្យស្រីណាមានយើងបើបង្ហាញជាបណ្ដាបណ្ដាឲ្យសងខូចខូចមានច្រើនទៀតណាយើងអត់តចេញទេនឹងមានច្រើនទេនឹងទទួលបានច្រើនដែរបងប្អូនទាំងអស់ក៏យល់ដែរបងប្អូនដែលនិយមប្រើបណ្ដាញក្នុង Facebook ដែលកំពុងតែមើលនេះអ្នកដែលមិនមែនជា LDP នេះក៏បងប្អូនយល់ច្រើនណាស់ដែរតយល់ច្រើនហ្នឹងទៅលែងទៅយល់លុយធ្វើបុណ្យនៅវត្តណាលែងទៅវត្តដាច់លៀបតដាច់លៀបអង្គហើយសខុនក្ដៅក្ហាយកចាក់តិចចូចតិចហ្នឹងទៅក៏នាំគ្នាដឹកម្ដាយបានប្រមាណអ្នកហ្នឹងគឺសិតតែមនុស្សដែលអន់មនុស្សថោកហ្នឹងមកដឹកម្ដាយបាយគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហើយមិនថែមទាំងបំណងវាមានអ្នកសាព័ត៌មានមកកណោទៀតនោះជួយផ្សាយឲ្យបាទអាចជួយផ្សាយហ្នឹងព្រះអង្គសិតដឹងថាពួកនោះពួករុញសក្លោចូលឡានតាណាតែព្រះអង្គកន្លែងហ្នឹងខ្ញុំនិយាយព្រះអង្គល្ងងទៀតបើនិយាយថាព្រះអង្គល្ងងគេថាឯងនឹងចេះឯងនឹងអ្នកប្រាជ្ញឯងនឹងបណ្ឌិតលើអាមែនបណ្ឌិតទេប៉ុន្តែមើលឃើញភាពល្ងងខ្លៅរបស់ព្រះអង្គជាចៅអធិការវត្តណាគេរុញព្រះអង្គឲ្យវាយពួកអីពូខំវិស្នាគាត់បើកបង្ហាញអាណាបោកប្រាស់អាណាស្អីអង្គការសង្គមស៊ីវិលអ្នកកសែតស្អីហ្នឹងគឺធ្វើដើម្បីតែប្រយោជន៍ផ្ទាល់ខ្លួនទេមិនបានធ្វើដើម្បីប្រយោជន៍សង្គមមួយទេអញ្ចឹងពូវិស្នាវាយទាំងអស់តើឃើញលោកព្រះអង្គឯងនេះណាព្រះអង្គហៅខ្លួនឯងចេញមុខមកនេះអញ្ចឹងគេបន់ឲ្យមានអ្នកវាយ LDP យូរហើយប៉ុន្តែក៏អត់មានអ្នកចេញមុខមកតើព្រះអង្គឯងចេញមុខមកគេនាំគ្នារុញព្រះអង្គចូលឡានហើយណាពូនគេហៅនៅតាមអ្នកឯងគេហៅថារុញសក្លោចូលឡានអ្នកសាព័ត៌មានទាំងអស់ហ្នឹងគឺសិតតែអ្នករុញសក្លោចូលឡានទេតាមទឹកនៃស្រក់មែនអញ្ចឹងបានខ្ញុំថាព្រះអង្គល្ងងទៀតព្រះអង្គល្ងងទៀតណាព្រះអង្គអត់ដឹងទេហើយដូចជាអាចារ្យធំអីចេញមុខមកឃើញមុខវានៅពេលសំសិតទេមុខវាស្ងួតណាស់ដូចមាត់ស្ងោដូចមាត់ស្ងោអញ្ចឹងវាដឹងថាវាមិនឈ្នះ LDP ទេវាទៅទាំងត្រដោប៉ុន្តែទឹកចិត្តកូនប្រុសតែវាហ៊ាននិយាយនោះថាវាសុខចិត្តអីដូចជាមិនមែនតើគ្មានទឹកចិត្តអីបងវាទៅអង្គេអង្គេទៅតែលើគឺអាក្រក់នឹងវាអាក្រក់វាគ្មានទៅទឹកចិត្តអីវាទេវាជ្រុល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 វាខ្លាចសម្ដីវាអន់វាការមាននៅតែការវាសម្ដីខោវាហ្នឹងអត់មានអីឲ្យអស់ចាអីទេបងតែគ្រាន់ថាវាអត់មានអីទៅតោងហើយហើយគូបសំនឹងហៅសខុនហ្នឹងគាត់ថាណែមកណេះមកប្រមូលគ្នាឲ្យបានច្រើនតិចណាយើងអាខូចខូចយើងប្រមូលគ្នាឲ្យបានច្រើនតិចបើកាលណាដែលវាអត់ទៅគឺស្មានវាចាញ់ទៅវាចាញ់វាអន់វាខ្លាចវាអន់ទៅវាខ្លាចវាអន់វាទៅជាមួយហៅសខុនទៅការពារអាសន្តិថោករបស់វាហ្នឹងប៉ុន្តែវាអត់ដឹងថានៅពេលដែលវាធ្វើអញ្ចឹងវារត់តែអន់រត់តែថោកទៅវាអត់ដឹងអញ្ចឹងវាគ្មានអីទៅរួចជាមួយគណៈបកសម្ព័ន្ធដើម្បីវិជាធិបតីទេគេឈួរជាង10ឆ្នាំហើយមកដល់ពេលនេះណាមកដល់ពេលនេះគេឈួរជាង10ឆ្នាំហើយគេធ្វើការងារយ៉ាងស្វិតស្វែងហើយកុំឃើញគេយល់កុំឃើញខ្ញុំឯអ្នកបកមកបកស្រែងអ្នកគាំទ្រគណៈបកសម្ព័ន្ធដើម្បីវិជាធិបតីមកបកស្រែងសិតថាឯងនឹងអាប់កាប់មុខឯងនឹងមែនទេពួកយើងអ្នកយល់យល់ណាស្ដាប់ឲ្យច្បាស់ថាពួកខ្ញុំអ្នកយល់យល់ហើយចេញធ្វើការយល់ហើយចេញធ្វើការងារដោយការយល់មិនចេញមកបកស្រែងដោយល្ងងខ្លៅទេល្ងងខ្លៅព្រះអង្គហៅសុខុនទេល្ងងខ្លៅនោះធ្វើភាពល្ងងងងណា
ខ្លួនឯងជាព្រះអង្គជាចៅអធិការវត្តប៉ុណ្ណានេះមកធ្វើភាពជាល្ងងល្ងងអញ្ចឹងអញ្ចឹងហើយពួកអាអ្នកដែលចេញមក YLDP ហ្នឹងគឺជាមនុស្សថោកថោកណាមនុស្សដែល YLDP អត់ដួលដួលខ្លួនឯងដួលខ្លួនឯងអូទីពឹងអាណាឃើញព្រះអង្គកំពុងតែខ្ញាល់ដែរព្រះអង្គកំពុងតែចាញ់ដែរអញ្ចឹងប្រមូលគ្នាមកដាក់ដល់ចូលរួមជាមួយអ្នកសារព័ត៌មានឬក៏អាហ្នឹងតាមខ្ញុំឃើញព្រោះអីអ្នកសារព័ត៌មានរឿងអីផ្សេងផ្សេងផ្សាយណាឲ្យតែពាក់ព័ន្ធនឹងការវាយគណៈបកសម្ព័ន្ធដើម្បីជាថាផ្សាយគឺផ្សាយណាអញ្ចឹងបានថាគឺអាចនិយាយថាគាត់ក៏ចូលរួមដែរគាត់ព័ត៌មានអត់ផ្លៃធ្នូមានគាត់ក៏ចូលរួមក្នុងការវាយ LDP ដែរអ្នកសារព័ត៌មានហ្នឹងប៉ុន្តែចំពោះ LDP ផ្សព្វផ្សាយជាកំណត់ប្រៀនបញ្យល់ដល់ប្រជាពលរដ្ឋឃើញថាអត់មានអាណាមួយទៅយកព័ត៌មានឬក៏ទៅផ្សាយទេហ្នឹងហើយបាទឃើញថាវិជ្ជបរាំងទេតែជាឃើញផ្សាយមួយហ្នឹងមួយមកវិជ្ជបរាំងបើជាយល់ដែរមិនដឹងអញ្ចឹងកន្លែងហ្នឹងមូលហេតុឯងបានខ្ញុំនិយាយពីអ្នកសារព័ត៌មានព្រោះអីខ្ញុំអ្នកសហជីពភិរមហ្នឹងហើយហ្នឹងហើយខ្ញុំជាអ្នកសហជីពខ្ញុំជាអ្នកការពារច្បាប់កម្មករអ្នកជួយកម្មករណាកន្លែងដែលក្រុមហ៊ុនជាប់ទីជាប់នឹងដល់វិញយើងនឹងហើយនឹងដល់ណាត្រឡប់មកវិញសូមអធិស្ឋានតិចបងប្អូនដោយសារតែមានបញ្ហារឿងប្រព័ន្ធអ៊ីនធឺណិតតិចវាតាក់អញ្ចឹងខ្ញុំមិញមិនដឹងថាដាច់ពេលម៉ានទេព្រមតែដឹងដាច់អញ្ចឹងខ្ញុំសូមត្រឡប់មកវិញថាព្រះអង្គហៅសុខុនដែលគាត់ចេញមុខមកប្តឹងនេះណាដល់ចូលរួមពួកថោកថោកដូចជាអាចារ្យធំដូចជាអាដានីកូនខ្មែរដូចជាអឹតសរំដែលជាអនុអតីតអនុធានរបស់គណៈបកសម្ព័ន្ធដើម្បីគិតថាដែលគេដេញក្បាលចេញមកហើយនោះណាចេញមកវាយ LDP ដែរអានឹងគឺសងសឹកតាមិនទៅក្តៅក្រហាយអីការពារស្អីជារៀសការពារសង្គមឯណាសងសឹកតារបៀបនឹងហ្នឹងឥតសរំឯនោះអញ្ចឹងហើយដោយមានការចូលរួមហែហោមពីអ្នកសារព័ត៌មានផ្សេងផ្សេងដែលជួយផ្សាយហ៎បាទតែខ្ញុំនិយាយថាអ្នកសារព័ត៌មានហ្នឹងប្រហែលជាស្មើនឹងអ្នករុញជីក្លោចូលឡានហើយព្រោះអីឲ្យតែមានការអ្នកណាក៏ដោយឲ្យតែអ្នកណាវាយគណៈបកសម្ព័ន្ធដើម្បីជាតៃគឺជួយផ្សាយឲ្យអ្នកសារព័ត៌មានបាទអញ្ចឹងប្រហែលជាអ្នកសារព័ត៌មានហ្នឹងក៏ក្តៅក្រហាយនឹងគណៈបកសម្ព័ន្ធដើម្បីជាតិសពតៃដែរហើយអ្នកដែលក្តៅក្រហាយនឹងគណៈបកសម្ព័ន្ធដើម្បីជាតិសពតៃក្តៅក្រហាយនឹងពូនេះគឺសត្វតែអ្នកដែលពួកខូចពួកដែលមានប្រយោជន៍ក្នុងហ្នឹងព្រោះពូនិយាយប៉ះពាល់ប្រយោជន៍ពួកវាអញ្ចឹងអ្នកសារព័ត៌មានហ្នឹងប្រហែលជាខូចដែរហើយបានខំប្រឹងជាយាមមកវាយគណៈបកសម្ព័ន្ធដើម្បីជាតិសពតៃនោះឲ្យតែមានការវាយគណៈបកសម្ព័ន្ធដើម្បីជាតិសពតៃគឺអ្នកសារព័ត៌មានផ្សាយហើយខ្ញុំជាសហជីពមួយដែរព្រមខ្ញុំតែងតែដើរខ្ញុំការងាររបស់ខ្ញុំគឺចុះបង្កើតសហជីពនៅតាមបណ្ដារោងចក្រផ្សេងផ្សេងដែលជាកម្មកររោងចក្របើសិនជារោងចក្រណាគាត់មានបញ្ហាទុកលំបាកក្រុមហ៊ុនមិនគោរពលក្ខខណ្ឌការងារក្រុមហ៊ុនកេងប្រវ័ញ្ចផលប្រយោជន៍របស់ពួកគាត់ក្រុមហ៊ុនបិទសិទ្ធិរបស់ពួកគាត់ប្រើគាត់ដោយបង្ខំការងារគឺខ្ញុំតែងតែប្តឹងផ្ដាល់ទៅក្រសួងការងារដើម្បីដោះស្រាយនូវបញ្ហានេះរហូតទៅដល់មានការកោតកម្មប៉ុន្តែភាគច្រើនគឺអត់ដែលមានឃើញអាអ្នកកសែតណាមួយមកផ្សាយឲ្យអត់មានឃើញនិយាយចឹងមកបាទខ្ញុំនិយាយចឹងមកអត់មានឃើញអ្នកកសែតមកផ្សាយថាអូជួយកម្មករផងកម្មករគ្នាមានទុកលំបាកមានទុរៈមានបញ្ហាត្រូវក្រុមហ៊ុនគៀបសង្កត់អត់បើកប្រាក់ខែឲ្យក្រុមហ៊ុនប្រើធ្វើការដោយបង្ខំក្រុមហ៊ុនកេងប្រវ័ញ្ចផលប្រយោជន៍ក្រុមហ៊ុនមិនគោរពលក្ខខណ្ឌការងារឥឡូវនេះកម្មករគាត់កោតកម្មឲ្យ
អញ្ចឹងជួយផ្សាយកម្មករសិនដើម្បីឲ្យកម្មករបានលក្ខខណ្ឌការងារអត់មានឃើញសោះបាទអត់មានឃើញសោះហ្មងប៉ុន្តែអ្នកសារព័ត៌មានទាំងអស់ហ្នឹងនៅពេលដែលទៅចេញមកវាយ LDP នៅពេលដែលអ្នកដែលចេញវាយ LDP គឺចាប់ដើមចេញមកវាយដែរអញ្ចឹងអ្នកសារព័ត៌មានហ្នឹងហើយគ្មានទៅស្រឡាញ់សង្គមស្រឡាញ់ជាតិស្រឡាញ់ខ្មែរស្រឡាញ់កម្មករស្រឡាញ់ពលរដ្ឋស្អីទេយើងមិនចំពោះសារព័ត៌មានទូទៅទេណាតែគាត់ថាបាទយើងនិយាយមួយចំនួនហ្នឹងហើយភាគមួយចំនួនសារព័ត៌មានមួយចំនួនមួយភាគណាមួយនោះបាទយើងគិតថាវាអត់ធ្វើការអនុវត្តធ្វើទៅអត់សមរម្យដើម្បីសង្គមជាតិហ្នឹងហើយអត់ឲ្យអត់ធ្វើការងារដើម្បីសង្គមជាតិដើម្បីកម្មករខ្មែរដើម្បីជនជាតិខ្មែរដើម្បីជីវរដ្ឋខ្មែរវាអត់មានណាអាហ្នឹងសារព័ត៌មានមួយចំនួនអញ្ចឹងពេលតែយើងពេលតែខ្ញុំកោតកម្មខ្ញុំខំប្រឹងទាមទារលក្ខខណ្ឌការងារកម្មករនោះទូរហូតដល់មានបញ្ហាកោតកម្មកោតអីនោះវាអត់មានឃើញសារព័ត៌មានណាមកជួយដោះស្រាយជួយផ្សាយជួយអីទេបាទសារព័ត៌មានភាគច្រើនគឺអត់មកមួយចំនួនគឺអត់មានមកបាទរហូតទៅដល់គេវាយកម្មកោបែកក្បាលរហូតទៅដល់គេវាយឡានវាយអីសហជីពទៀតណាពួកខ្ញុំហ្នឹងជាអ្នករងគ្រោះឡានខ្ញុំខ្ទេចទៅប្រហែលដងហើយវាអត់មានលើអត់មានខ្សែមកផ្សាយប៉ុន្តែគាត់ថាបើមានអាណាមួយមកវាយ LDP គឺចេញមុខមកជួយផ្សាយជួយអីហ្មងអញ្ចឹងហើយបានខ្ញុំប្រាប់ហៅសុខុនថាឲ្យដឹងខ្លួនឡើងបងណាឲ្យភ្ញាក់ខ្លួនឡើងកុំនៅល្ងងតទៀតគេកំពុងតែរុញយូរ៉ូចូលឡានហើយមានណាទេមានតែព្រះអង្គហ្នឹងហើយហើយគណៈបកសម្ព័ន្ធដើម្បីជាធិបតីគឺគេនៅមិននេះទេគេនៅស្ងៀមប៉ុន្តែគេកំពុងតែយើងមើលទៅយើងតាមមើលទៅព្រោះនេះជាគំនិតរបស់ខ្ញុំអ្នកគ្រប់គ្រងទេខ្ញុំនិយាយប៉ុណ្ណឹងប៉ុន្តែគណៈបកសម្ព័ន្ធដើម្បីជាធិបតីក៏គេនៅស្ងៀមហ្នឹងប្រហែលជាគេកំពុងតែមានផែនការអីហើយណាអញ្ចឹងពួកអីយើងពួកខ្ញុំទាំងពីរនាក់ខ្ញុំដឹងខ្ញុំគ្រប់គ្រងគណៈបកសម្ព័ន្ធដើម្បីជាធិបតីខ្ញុំដឹងគណៈបកសម្ព័ន្ធដើម្បីជាធិបតីដូចអត់ដែលទៅរើរឿងណាគេមុនទេក្រៅពីមនុស្សខូចខូចមនុស្សថោកថោកមនុស្សដែលកេងប្រវ័ញ្ចជាពលរដ្ឋដូចអត់ដែលទេមកកេងលប់មកកេងលប់បោកប្រាស់ជាពលរដ្ឋទាំងអ្នកនយោបាយទាំងអង្គការផ្សេងផ្សេងទាំងអ្នកសារព័ត៌មានទាំងពីស្ថាប័នប្រសង់អីបើសិនជាមិនបន្លប់ជាពលរដ្ឋមិនបោកជាពលរដ្ឋទេគឺគូស្នាអត់ដែលនិយាយទេណាអត់ដែលទៅបានវាយមកគេមុនទេប៉ុន្តែព្រះអង្គហៅសុខុននៅអត់ស្ងៀមបាទរើចង់ឡើងជួសំសឹកខ្សែអីខ្លួនខ្លួនឯងនឹងអស់ចាស់ហើយគាត់ព្រះអង្គចង់ល្បីទេចង់ល្បីអីព្រះអង្គគ្រាន់តែល្បីហ្នឹងនេះបើព្រះអង្គចង់ល្បីឃើញអីគ្រាន់តែព្រះអង្គចង់ល្បីឃើញដល់ពួកខ្ញុំឌីលព្រះអង្គអញ្ចឹងទេព្រះអង្គចង់ល្បីធ្វើរឿងថោកថោកធ្វើរឿងល្ងងល្ងងហ្នឹងឯងយកល្បីយកមកធ្វើអីកាលណាព្រះអង្គល្បីគេដឹងថាព្រះអង្គនឹងល្ងងហ្នឹងអញ្ចឹងថាព្រះអង្គយកល្បីហ្នឹងមកធ្វើអីឬក៏ព្រះអង្គចង់អីគេចង់ម៉េចអីសង្ស័យចង់បានអំណាចអីស្ដេចស្ដេចសង់ចង់ស្័យអីទៅដាច់សង់ងួនណាស់ដាច់សង់មានអីចាមានតែមិនព្រះអង្គចង់ដូចតតដល់វិញព្រះអង្គនេះព្រះអង្គនេះនៅឆ្ងាយគេក៏ព្រះអង្គសង្ឃឹមថាគណៈបក CNLP ជាប់សង្គ្រោះជាតិជាប់ឆ្នាំ2018ហ្នឹងព្រះអង្គវាយ LDP ទៅព្រះអង្គមានកិត្តិយសមានកេរ្តិ៍ឈ្មោះមានស្នាដៃវាយ LDP លើព្រះអង្គដាច់សង់ឬព្រះអង្គចង់បានអាហ្នឹងដែរសង្ស័យអញ្ចឹងមែនទេពីរំអញ្ចឹងសូមព្រះអង្គអាហ្នឹងគឺជាបើសិនជាគាត់ថាព្រះអង្គចង់បានអាហ្នឹងគេដឹងថាព្រះអង្គថោកដែរហ្នឹងគុំយកទៅដោឲ្យព្រះអង្គគុំយកអារឿងទូនទីអារឿងអីអារឿងភាពល្បីល្បាញហ្នឹងយកទៅដោគេជេរគេនេះហ្នឹងអី
ទី1អត់អាចទៅរួចទេណាព្រះអង្គកម្លាំងព្រះអង្គមកផ្ដិតមេដៃហ្នឹងអលីភីតឲ្យទៅមុនតឲ្យទៅមុនអលីភីទៅតាមក្រោយជើងក្រោយចុះប៉ុន្តែចលនានៃការ live Facebook ការបើកបង្ហាញផ្សេងផ្សេងអលីភីនៅតែធ្វើនៅតែធ្វើក្នុងនាមជាអ្នកគ្រប់គ្រងទោះបីមិនមែនជាចេតនាផ្ទាល់របស់គណៈបកឬក៏អីទេប៉ុន្តែពួកយើងអ្នកយល់យើងអត់នៅអត់ស្ងៀមទេបន្តការតាមដានព័ត៌មានដែលព្រះអង្គធ្វើសកម្មភាពផ្សេងផ្សេងហើយនឹងឆ្លើយតបភ្លាមភ្លាមឆ្លើយតបភ្លាមភ្លាមណាយើងតាមដាននឹងឆ្លើយតបភ្លាមភ្លាមសូមជំរាបព្រះអង្គថាគណៈបកសម្ព័ន្ធវិជាតតៃអ្នកគ្រប់គ្រងគណៈបកសម្ព័ន្ធវិជាតតៃគឺជាអ្នកដែលយល់ហើយចេញធ្វើការស្ទើរតែទាំងអស់ក្មេងចាស់ណាមិនអសកម្មទេព្រះអង្គចុះព្រះអង្គកុំច្រឡំទេព្រះអង្គច្រឡំយូរណាស់ហើយយើងបានបង្ហាញទៅហ្នឹងនៅច្រឡំទៀតទេបងឯងគាត់នៅតែអត់ដឹងខ្យល់អីចឹងព្រះអង្គអញ្ចឹងអត់ចង់ឡាយចង់អីតែពាក់ព័ន្ធព្រះអង្គ120,000អ្នកងងខ្លៅឯងព្រះអង្គអញ្ចឹងមែនតាគួយតែសោចទេខ្ញុំគាត់តែឃើញចេញមកខ្ញុំគួយតែសោច120,000អ្នកដែលបោះឆ្នោតគ្រប់គ្រងគណៈបកសម្ព័ន្ធដើម្បីជាតបតៃហ្នឹងសូមព្រះអង្គជ្រាបព្រះអង្គជ្រាបមែនផ្អើលតាមវងដោយពួកសង្គ្រោះជាតិទេណាព្រះអង្គសិតតែអ្នកយល់ណាព្រះអង្គសិតតែអ្នកយល់តែព្រះអង្គតែងតែហៅពួកខ្ញុំថាអាក្បាលតិគូលអត់ស្រងក៏អញ្ចឹងដែរហៅថាពួកខ្ញុំហៅថាអាក្បាលតិគូលអញ្ចឹងបើសិនជាព្រះអង្គធ្វើការងារកាន់តែធ្ងន់ធ្ងរជាងនឹងទៅទៀតធ្វើឲ្យអ្នកដែលគ្រប់គ្រងគណៈបកសម្ព័ន្ធអំពីជីវិតសិតតែជាអ្នកយល់ទៅងើបមកតតាំងព្រះអង្គសួរថាព្រះអង្គតតាំងជាមួយគេបានណាទឹកណាតែគេដូរគ្នាតតាំងមួយព្រះអង្គរហូតទេព្រះអង្គហាមាត់តែឯងបោកបាក់តែឯងនេះព្រះអង្គតតាំងជាមួយ LDP បានប្រមាណទឹកណាព្រះអង្គចាញ់ដំណើរធ្វើការងារមកគឺខុសរហូតដល់ព្រះអង្គលោកចាប់ដើមខុសបដាទៀតហើយដូចខ្ញុំតាំងនិយាយតាំងពីដើមខែមខុសរហូតខុសរហូតព្រះអង្គរត់តែរើព្រះអង្គរត់តែខុសអង្គរត់តែរើព្រះអង្គរត់តែខុសតែមកដល់ពេលនេះបើព្រះអង្គចង់ដកថយក៏បាក់ដែរបងព្រះអង្គរត់តែរើព្រះអង្គរត់តែត្រូវបនុងឲ្យ LDP ហើយព្រះអង្គឲ្យព្រះអង្គលូតមកទៀតមកទីទៀតខ្ញុំហត់ខ្ញុំខ្ជិលតតាំងមួយព្រះអង្គខ្ញុំធុញនឹងព្រះអង្គមានបងប្អូនខ្ញុំផ្សេងទៀតតតាំងមួយព្រះអង្គទៀតគាត់ហត់គាត់ជឿតតាំងមួយព្រះអង្គមានអ្នកផ្សេងមួយទៀតតើព្រះអង្គបានប៉ុន្មានទឹកព្រះអង្គតតាំងសម្ព័ន្ធនៃជាតិតៃមានយុវជនមានយុវចាស់ភាគច្រើនគឺយុវជននឹងតែម្ដងឆ្លោះមួយព្រះអង្គតព្រះអង្គងាប់ដំណាស់វាអាក្រក់អត់មានឲ្យរួចខ្លួនទេណាព្រះអង្គអើយនៅសុកសុកមកបបួលខ្ញុំឡាយខ្ញុំថាអត់មានអីទេខ្ញុំថាកឡូនេះកឡូកពឹសកឡូកពឹសហង្ការមកនាំខ្ញុំឡាយយ៉ាងអឺយើងសើចទៅមានតែប៉ុណ្ណឹងទេឈឺសើចទេបើអីព្រះអង្គធ្វើភាពល្ងងវាមានច្រើនទី1អឺព្រះអង្គផ្ដឹងរឿងដែលគេធ្លាប់ផ្ដឹងរួចទី2អឺបើសិនជាព្រះអង្គប្តឹងបាននេះគំនិតខ្ញុំហ្នឹងណាបើសិនជាព្រះអង្គប្តឹងទៅក្រសួងអាទេឬទៅតុលាការនេះគំនិតខ្ញុំគិតទេគណៈបកសម្ព័ន្ធគេមិននៅស្ងៀមទេគេប្រហែលជាសុំឲ្យតុលាការឬក៏ក្រសួងមហាផ្ទៃហ្នឹងធ្វើកសោបច្ច័យហើយកសោបច្ច័យហ្នឹងគឺម្នាក់$2,000ដុល្លារសួរព្រះអង្គទៅលុយអត់ហ្នឹងហើយមានបងប្អូនមិនមកថាមានលុយអត់សម្បីចេញថ្លៃហ្នឹងលក់កត់ក៏អត់ខនតែកត់មិនបានទេតែកត់ហើយទី3ទៀតបើសិនជាព្រះអង្គគិតថាការផ្ដិតមេដៃនឹងមានទម្ងន់ក្នុងការប្តឹងពូវាសនាណា LDP ក៏ផ្ដិតមេដៃប្តឹងព្រះអង្គវិញដែរពីបទព្រះអង្គកាច់មូលចោតប្រកាន់ពូវាសនាដោយមិនការពិត
គេឲ្យទៅរកឃ្លីបរកសួរថាបើសិនជាអាក្តឹងដៃហ្នឹងមានតងន់អញ្ចឹងសួរថាណាធ្ងន់ជាងណាសួរថាណាគេធ្ងន់ជាងហើយអ្វីដែលសំខាន់បំផុតនោះទៀតនោះគណៈបព្វជិជនគេដឹងណាស់ថាព្រះអង្គគឺជាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិព្រោះព្រះអង្គហ្វេនកាប់ហ្វេនរបស់សង្គ្រោះជាតិព្រោះព្រះអង្គថាម្ដាយឪពុកម្ដាយព្រះអង្គមិនស្លាប់មិនយំហ្មងព្រះអង្គតែស្លាប់យំរឿងកែមលៃស្លាប់អញ្ចឹងពេលហ្នឹងគឺស្មើនឹងសង្គ្រោះជាតិកំពុងតែស្រឡាញ់កែមលៃគឺកំពុងតែគឺថាឈឺចាប់ក្នុងការកែមលៃស្លាប់អញ្ចឹងទៅអញ្ចឹងព្រះអង្គជាមនុស្សនៅក្នុងចំណោមនឹងដែរអញ្ចឹងគេប្រហែលជាដឹងថាព្រះអង្គជាសង្គ្រោះជាតិសួរថាព្រះអង្គចេញតាមផ្លូវណាសួរព្រះអង្គចេញតាមផ្លូវណាហ្នឹងភាពរងងផងព្រះអង្គមានប៉ុណ្ណឹងតែខ្ញុំគិតឃើញមួយទៀតបើសិនជាព្រះអង្គចង់ល្បីណាដល់ធ្វើភាពរងងភាពហ្នឹងនោះសួរថាតើល្បីព្រះអង្គល្បីរឿងខ្លាំងឬក៏ល្បីរឿងថោកឬក៏ល្បីរឿងរងងណាចារណាកន្លែងហ្នឹងមួយទៀតហើយមួយទៀតដែរឬក៏ព្រះអង្គគិតថាវាយសង្គ្រោះជាតិទៅវាយគណៈបកសម្ព័ន្ធ18ជាតិថាបតៃទៅកលោឆ្នាំ2018 CNOP សង្គ្រោះជាតិគាត់ឡើងបោះឆ្នោតជាប់ជានាយករដ្ឋមន្ត្រីព្រះអង្គឡើងធ្វើជាសម្ដេចសង្ឃហើយព្រះអង្គចង់បានតំណែងចង់បានស្នាក់ដៃថាបាញ់សង្គ្រោះប្រាប់សង្គ្រោះជាតិថាខ្ញុំបានវាយ LDP ឯងអញ្ចឹងគេលើព្រះអង្គធ្វើជាសម្ដេចសង្ឃទៅរួចទេព្រះអង្គណាទៅរួចអត់អាចឈ្នះគណៈបកប្រជាជនអត់ណាអញ្ចឹងពួកយើងមានប៉ុណ្ណឹងពេលរួមមានអីផ្សេងទៀតទេដូចជាអត់មានទេបងខ្ញុំដូចជាចិត្តទៅវាទឹកតល់គាត់តែចេញថាប្រមូលមកតិចឡាយតបទល់ព្រះអង្គហោសខុនខ្ញុំចាប់បាក់តែចាប់បាក់ខ្លាចណានេះអត់មានជំរឿនងនិយាយអត់ជំរឿប៉ុន្តែយើងដល់ទៅយើងឡាយអញ្ចឹងទៅយើងបង្ហាញប្រាប់គាត់ថាព្រះអង្គងងទេព្រះអង្គងងទេឲ្យគាត់លឺយើងបានបនណាយើងបានបនអូចឹងយកបនយើងបានបនច្រើនយើងព្រះអង្គព្រះអង្គប្តឹងគេខ្ញុំប្រាប់ព្រះអង្គថាព្រះអង្គងងទេព្រះអង្គអង្គងងព្រះអង្គអង្គឈប់ទៅហើយព្រះអង្គងងទេដល់គាត់ឈប់ទៅគាត់មិនលែងនឿយហត់ទៀតហ្នឹងហើយដល់គាត់អត់ដឹងថាគាត់ល្ងងគាត់ទៅបុកទៅបុកទៅអញ្ចឹងគាត់ហត់នឿយអញ្ចឹងយកមកនេះមកជាមកឡាយនេះគឺមកសង្គ្រោះព្រះអង្គមកព្រះអង្គហត់នឿយខាតពេលវេលាខាតគ្រូក្បាលព្រោះប្រកែកព្រះអង្គកាន់តែទៅពេកទៅហើយសូមឲ្យព្រះអង្គគិតគូបែងាកក្រោយបែគិតគូពីការងារមកព្រះអង្គវិញព្រះអង្គគឺជាសាវករបស់ព្រះដែលមានតួនាទីបញ្ញុលអប់រំសាយពុទ្ធធម៌របស់បញ្ញុលអប់រំអំពីមេរៀនផងត្រាស់ដឹងរបស់ពុទ្ធដល់ពុទ្ធបរិស័ទដើម្បីកុំឲ្យមានការគុំគួនគ្នាកុំឲ្យឲ្យយល់អំពីធម្មជាតិឲ្យយល់អំពីពធឲ្យយល់អំពីបបផែននៃជីវិតដើម្បីងាយស្រួលក្នុងការរស់នឹងគួរណាព្រះអង្គមកក្តៅប៉ណ្ដឹងផ្ដោគ្នាអញ្ចឹងទេអញ្ចឹងសូមឲ្យព្រះអង្គងាកក្រោយទៅវិញធ្វើការងារព្រះអង្គទៅវាមិនអាចទៅរួចទេព្រះអង្គវាមិនអាចទៅរួចទេព្រះអង្គងងព្រះអង្គងងអញ្ចឹងពីរំអត់មានអីទៀតទេខ្ញុំក៏អត់មានអីទៀតទេក៏សូមជម្រាបលា